បាទតែកែដីលោបាទលើនេះចាប់ផ្ដើមគម្រោងថ្មីកំពុងតែមានការបញ្ចុះតម្លៃយ៉ាងពិសេសជូនពុកម៉ែបងប្អូនតែម្ដងជាពិសេស discount ជូនកមុំកមុំយ៉ាហើយកែដីលោបងមិនមែនប្រអូនទេណាស្រីអ្នកមានខាន់ពោសានជ័យអ្នកណាមិនល្បីដីបងច្រើនណាស់ណាបើព្រមស្នេហ៍បងស្រស់នួនឡងចាយលុយមិនខ្វាំងថាដីបងមានច្រើនណាស់លក់តែ1លោដុល្លារឲ្យស្រីបាយចាងអងស្នួលដីកំបោលដល់ភ្នំបាសិតដីបងមានរាប់សិបហັບកំពុងឈូឆាយធ្វើគម្រោងថ្មីដីមិនចេះកាត់ណែមនុស្សយើងកាត់រៀងរាល់ថ្ងៃទិញទុកចោះណាចរណៃដល់ពេលបានថ្លៃចាំស្រីលក់វិញណាអូនណាយើងចំណេញលើគោកចាំបងអូនទិញទុកតែមួយឆ្នាំពីរទេដីនឹងឡើងថ្លៃកើតវេណាជាចោះមាសមេបងមិនខោស្រីប្លង់រឹងប្លង់ទុនមានស្រាប់ផ្លូវជាកនៅជាប់ក៏ប្រសើរណាស់ថ្លៃទិញទុកមានតែខាតបងស្អីមិនស្អុយដូចត្រីថាកំភៃអសោះណាអូនទិញចោះថាមិនខោទេស្រីតន់ចូលឆ្នាំថ្មីបញ្ចុះតម្លៃជូនអូនទិញ1ឡូថែម៉ូតូឲ្យស្ងួនអាសង019ជិះពេលឆ្នាំថ្មីបងមុនតែ 50% បងរុំលួសក្រោយមកគិតការណាថ្លៃតោះបងនាំអូនតាមើលដីម្ដុំនេះណាថ្លៃបើសិតខែដីគេទេអូនដីបងធំបងនឹងហើយកែដីលោបងមិនមែនប្រអូនទេណាស្រីអ្នកមានខាន់ពោសានជ័យអ្នកណាមិនល្បីដីបងច្រើនណាស់បើព្រមស្នេហ៍បងស្រស់នួនឡងចាយលុយមិនខ្វាំងថាដីបងមានច្រើនណាស់លក់តែ1លោដុល្លារឲ្យស្រីបាយចាងអងស្នួលដីកំបោលដល់ភ្នំបាសិតដីបងមានរាប់សិបហັບកំពុងឈូឆាយធ្វើគម្រោងថ្មីដីមិនចេះកាត់ណែមនុស្សយើងកាត់រៀងរាល់ថ្ងៃទិញទុកចោះណាចរណៃដល់ពេលបានថ្លៃចាំស្រីលក់វិញណាអូនយើងចំណេញលើគោកចាំបងអូនទិញទុកតែមួយឆ្នាំពីរទេដីនឹងឡើងថ្លៃកើតវេណាជាចោះមាសមេបងមិនខោស្រីប្លង់រឹងប្លង់ទុនមានស្រាប់ផ្លូវជាកនៅជាប់ក៏ប្រសើរណាស់ថ្លៃទិញទុកមានតែខាតបងស្អីមិនស្អុយដូចត្រីថាកំភៃអសោះណាអូនទិញចោះថាមិនខោទេស្រីតន់ចូលឆ្នាំថ្មីបញ្ចុះតម្លៃជូនអូនទិញ1ឡូថែម៉ូតូឲ្យស្ងួនអាសង019ជិះពេលឆ្នាំថ្មីបងមុនតែ 50% បងរុំលួសក្រោយមកគិតការណាថ្លៃតោះបងនាំអូនតាមើលដីម្ដុំនេះណាថ្លៃបើសិតខែដីគេទេអូនដីបងធំបងហ្នឹង